ចាសសូមគោរពនឹងជម្រាបសួរទៅតាមស្នេហកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជម្ជូននៅព័ត៌មានកំសាន្ត ប្រិយមិត្តទូទាំងស្នេហកជនជាទីគោរពនិងជាទីមេត្រីនៅក្នុងថ្ងៃនេះពីកម្មវិធីកំសាន្តរបស់យើងក៏មាននៅព័ត៌មានដែលទាក់ទងទៅនឹងចំណាប់អារម្មណ៍របស់ផលិតករមួយរូបដែលបានតំណាងកម្ពុជាចូលរួមនៅក្នុងកម្មវិធីមហោស្រពភាពយន្តអន្តរជាតិ Lucano Festival ដែលសម្រាប់នៅក្នុងឆ្នាំ 2020 នេះតែម្ដង តែមានឱកាសជាច្រើនដើម្បីបង្ហាញអំពីភាពយន្តរបស់ខ្មែរយើងទៅឲ្យបរទេសបានស្គាល់ផងដែរ ការពីមុនពីកម្មវិធីកំសាន្តក៏ធ្លាប់បានជម្រាបជូនទស្សនិកជនម្ដងឬមួយហើយតាក់ទងទៅនឹងចំណាប់អារម្មណ៍របស់លោកមនីកាដារ៉ុងដែលជាផលិតករខ្មែរមួយរូបដែលបានតំណាងឲ្យកម្ពុជាចូលរួមនៅក្នុងកម្មវិធី Open Door Lab របស់មហោស្រពភាពយន្តអន្តរជាតិ Lucano Film Festival 2020 នៅវគ្គនេះពីកម្មវិធីកំសាន្តរបស់យើងក៏មាននៅបទសម្ភាសន៍តាក់ទងទៅនឹងចំណាប់អារម្មណ៍របស់កញ្ញារទ្ធីលំអពេជ្រដែលជាផលិតករកូនខ្មែរមួយរូបទៀត ដែលបានតំណាងឲ្យកម្ពុជាចូលរួមនៅក្នុងកម្មវិធីអន្តរជាតិ Open Door Lab របស់មហោស្រពភាពយន្តអន្តរជាតិ Lucano Film Festival នៅឯប្រទេសស្វីស សម្រាប់ Locarno គឺមានច្រើនឆ្នាំហើយហើយកម្ពុជាយើងក៏បានចូលរួមជាច្រើនឆ្នាំដែរហើយនេះខ្ញុំគិតថាវាជាឆ្នាំទី 2 ដែលកម្ពុជាមានបេក្ខភាពចូលរួមទៅក្នុង Open Door ហ្នឹងហើយខ្ញុំគិតថាវាល្អដើម្បីឲ្យសម្លេងសាច់រឿងដែលចេញពីប្រទេសកម្ពុជាយើងបានទៅខាងក្រៅពីព្រោះខ្ញុំតែតែមានកំណត់មួយថានៅពេលដែលប្រជាជនក៏ដូចជាប្រទេសទាំងមូលគាត់ដឹងពីកម្ពុជាគឺយើងដឹងតែរឿងតែមួយពួកគាត់ដឹងតែរឿងតែមួយអញ្ចឹង យើងវាហៅថា afraid of the single story តែនៅពេលដែលមាន storyteller ផ្សេងៗ បានបង្ហាញ ចាំ មានន័យថា កម្ពុជា មាន សាច់រឿង ផ្សេងៗ គ្នា គួរបញ្ជាក់ឲ្យដឹងផងដែរថា កាលពីពេលថ្មីៗនេះ កម្មវិធី Lucano Film Festival 2020 គឺបានប្រកាសនៅឈ្មោះរបស់ផលិតករមកពីបណ្ដាប្រទេសនៅក្នុងអាស៊ីអាគ្នេយ៍ទាំងអស់ ហើយនៅក្នុងនោះក៏មាននៅកម្ពុជារបស់យើងចូលរួមផងដែរ ដោយវត្តមានរបស់ផលិតករពីររូប គឺកញ្ញារទ្ធីលំអពេជ្រនិងលោកមនីកាដារ៉ុងដែលសុទ្ធសឹងតែជាផលិតករខ្សែភាពយន្តដឹកនាំរឿងបែបយុវវ័យកន្លងមកនិងទទួលបានការគាំទ្រច្រើនពីសំណាក់មហាជនផងដែរ។